សារព័ត៌មាននរណាបានទទួលព័ត៌មានពីអ៊ីឡូចាប់ភួយនៅភូមិព្រៃតទឹងថាមានបុរសម្នាក់មានឈ្មោះថាធីរុនឡើងលើដើមស្វាយប្រុងធ្វើអត្តឃាតខ្លួនឯងចង់ដល់ព័ត៌មានលម្អិតយ៉ាងណាទៅសម្ភារលពូម្នាក់ជាមួយនឹងខ្ញុំហើយជម្រាបសួរលពូតើលពូដឹងទេថាបុរសម្នាក់កំពុងធ្វើអ្វីដែរបាទនិយាយមកពូ បាំម្លេបាំម្លេបាំម្លេ អូបាទលពូជំនាញថាបុរសម្នាក់នេះបានទៅលេងស្រុកជាពាក្យស្រាកេជាច្រើនកេះមែនទេលពូតាមខ្ញុំទទួលបានព័ត៌មានពីអ៊ីឡូចាប់ភួយនៅតាមភូមិព្រៃតទឹងថាដៃគូរបស់វានេះគឺជាបងប្អូនភ្លោះនឹងគ្នាទៀតផងថាមួយឈ្មោះចំណាត់ថាមួយទៀតឈ្មោះចំណាំទៅទិញស្រាកេម្ដងម្ដងតែតែញ៉ាយកូនកំមុំគេមែនទេលពូថាជាពិសេសនោះតែតែលួចមើលកូនកំមុំគេងូតទឹក បាំម្លេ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  ព្រោះដែលសំខាន់ក្មួយទទួលបានព័ត៌មានពីតាអាចារ្យវត្តថាបីអ្នកនឹងពួកវាតែទៅលួចមកលួចទៀតរបស់អ្នកភូមិហើយជាពិសេសលួចមេកូននិងមេជ្រូកយកទៅប្រវាស់ខ្លួនឯងទៀតមែនលោកពូ អាបាំម្លេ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  អូខេប្រិយមិត្តជាទីស្រឡាញ់យើងទទួលបានព័ត៌មានជាច្រើនពីលោកពូម្នាក់នេះទៅហើយដូច្នេះពួកយើងទៅផ្ដិតយករូបភាពផ្ទាល់ពីជនរងគ្រោះតែម្ដងតោះអាហុងដាក់តិចតិចអាហុង អាទឹកទឹកចុះបាទទឹកកំលោតអាទឹក អូយជួយខំជួយម៉ែអូយអូយជួយខ្ញុំផងពូ អាចោអាចោកំលោតអាចោអាចោ អីគេពូខ្ញុំមានបានលូនណាហើយចោះប្រកាច់អីឡើងធ្វើអីខ្ញុំថាឡើងមកបេះស្វាយពូតែពួកអាងក្រងមកជីវិតវាមិនខាំខ្ញុំអូខ្ញុំឈឺឡើងពេញខ្លួនហើយពូក្រុមសារព័ត៌មាននរណាសូមលំអរកាយសូមជម្រាបសួរ។